បើទោះបីជាកម្ពុជាមានការផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីថ្មីតែពុំមានការផ្លាស់ប្ដូរគោលជំហរក្នុងទំនាក់ទំនងជាមួយចិនទេនេះជាការគូបញ្ជាក់របស់សម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិនៃកម្ពុជាទៅកាន់ឋានៈដឹកនាំជាន់ខ្ពស់នៃសភាតំណាងប្រជាជនចិន We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកក្នុងជំនួបជាមួយលោក Shorat Zakir អនុប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាតំណាងប្រជាជនចិននាប្រថ្ងៃទី23ខែឧសភាឆ្នាំ2024នាវិមានប្រសិទ្ធិសម្ដេចតេជោហ៊ុនសែនបានសុំឲ្យភាគីចិនមើលមកកម្ពុជាជាមិត្តដែលគួរឲ្យទុកចិត្តជាអំណាចអំណាងសម្ដេចតេជោបានបញ្ជាក់ជូនលោក Shorat Zakir ថាចិនអាចទទួលការពិតមួយហើយពីទំនុកចិត្តរបស់កម្ពុជាគឺការផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីថ្មីពុំមានការផ្លាស់ប្ដូរគោលជំហរក្នុងទំនាក់ទំនងជាមួយចិនទេសម្ដេចតេជោបានបញ្ជាក់បន្ថែមថារាជរដ្ឋាភិបាលថ្មីក្រោមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតកំពុងតែខិតខំពង្រឹងទំនាក់ទំនងជាមួយចិនដែលមានស្រាប់ឲ្យកាន់តែរឹងមាំថែមទៀតជាមួយនឹងគំនិតថ្មីថ្មីដើម្បីធ្វើឲ្យទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនកាន់តែស៊ីជម្រៅបន្ថែមទៀតតើតើនឹងទំនាក់ទំនងទ្វេភាគីសម្ដេចតេជោហ៊ុនសែនក៏បានលើកឡើងពីកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងភាគីទាំងពីរកម្ពុជានិងចិនជាពិសេសការជំរុញកិច្ចសហប្រតិបត្តិការច្រករបៀងឧស្សាហកម្មនិងបច្ចេកវិទ្យាច្រករបៀងមជ្ឈានិងអង្គររួមទាំងរាល់កិច្ចសហប្រតិបត្តិការផ្សេងៗទៀតដែលបានផ្ដល់ផលប្រយោជន៍ដល់កម្ពុជាយ៉ាងច្រើនសម្ដេចតេជោចាត់តុកការជួយរបស់ចិនមកកម្ពុជាមិនត្រឹមតែជួយអភិវឌ្ឍក្នុងវិស័យសេដ្ឋកិច្ចប៉ុណ្ណោះទេតែថែមទាំងបានជួយពង្រឹងដល់ឯករាជ្យភាពខាងនយោបាយរបស់កម្ពុជាទៀតផងឆ្លើយតបទៅនឹងការលើកឡើងរបស់សម្ដេចតេជោលោក Shorat Zakir អនុប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាតំណាងប្រជាជនចិនបានបញ្ជាក់ពីការបដិញ្ញាចិត្តរបស់ចិនក្នុងកិច្ចសហការជាមួយនឹងកម្ពុជាក្នុងការធ្វើទំនើបកម្មនិងសហប្រតិបត្តិការយ៉ាងជិតស្និទ្ធការពារអធិបតេយ្យនិងសន្តិសុខរបស់ប្រទេសទាំងពីរលោកថាភាគីចិននឹងខិតខំធ្វើឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតនៅការធ្វើទំនើបកម្មច្នៃប្រឌិតនិងការចែករំលែកបទពិសោធន៍ជាមួយកម្ពុជាលើគ្រប់វិស័យជាច្រើនទៀតលោកក៏បានបញ្ជាក់ថាចិននឹងជំរុញកិច្ចសហប្រតិបត្តិការលើវិស័យពាណិជ្ជកម្មខិតខំជំរុញការនាំចូលផលិតផលកសិកម្មពីកម្ពុជាជំរុញការអភិវឌ្ឍច្រករបៀងមជ្ឈមណ្ឌលអង្គការច្រករបៀងឧស្សាហកម្មនិងបច្ចេកវិទ្យានិងកិច្ចសហប្រតិបត្តិការក្នុងការធ្វើទំនើបកម្មផ្លូវថ្នល់ផ្លូវដែកអគ្គិសនីប្រព្រឹត្តកម្មទឹកកខ្វក់ជាដើមលើពីនេះប្រទេសទាំងពីរនឹងជំរុញការផ្លាស់ប្តូរប្រជាជននិងប្រជាជនដោយសារឆ្នាំនេះជាឆ្នាំដែលប្រទេសទាំងពីរបានកំណត់ជាពិសេសជំរុញវិស័យទេសចររវាងប្រទេសទាំងពីរផងដែរ